ស្វាគមន៍មកកាន់ Channel Khmer New Reader សូមជួយ Like និង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗប្ដោះការសងសាយអោបសុគន្ធកញ្ញាកំពុងពពោះកូនទី2បានចឹងយើងទៅតាមដានទាំងអគ្នាព្រៃមិត្តប្រកាសជាបានជ្រាបច្បាស់រួចមកហើយជីវិតប្តីប្រពន្ធរបស់តារាចម្រៀងអោបសុគន្ធកញ្ញានិងស្វាមីជាគូជីវិតដ៏មនុស្សគ្រប់គ្នាតែងតែប្រាថ្នាចង់បាន ព្រោះថាប្តីប្រពន្ធមួយគូនេះតាំងតែបងຫານសិកដីស្រឡាញ់និងភៀបកក់ក្តៅនៅក្នុងគ្រួសារឲ្យគ្នាទៅវិញទៅមកយ៉ាងផ្អែមល្ហែមបើទោះជារវល់ការងាររៀងៗខ្លួនក៏ដោយប៉ុន្តែពួកគេមិនដែលភ្លេចបងຫານឲ្យមហាជនបានឃើញនូវរសកម្មភាពរបស់ពួកគេដែលធ្វើឲ្យแฟนแฟนលួចច្រណែននោះទេតាមរយៈរូបភាពទាំងនេះគេសង្កេតឃើញថាអោបសុគន្ធកញ្ញា មានពោះខ្ទាតធំផ្លាច់បើទោះបីជានាងលេខស្ទិលប៉ែអៅបែបរលងរលងដែលគេសង្ស័យថានាងអាចនឹងពពោះកូនទី2ពេលនេះដែរកូនប្រុសទី1អូនឆូលីក៏មានវ័យ7ខែហើយដែរកន្លងមកអៅសុគន្ធកញ្ញាក៏ធ្លាប់លើកឡើងថានាងចង់បានកូនច្រើនដូច្នេះបើតាមវ័យតារាចម្រៀងអៅសុគន្ធកញ្ញាអាចនឹងសម្រុកយកកូនទី2ក៏ថាបាន អ្វីត្បတ်មានស្វាមីនឹងកូនក៏ពិតមែនប៉ុន្តែអោបសុគន្ធកញ្ញានៅតែទទួលបានការគ្រប់គ្រងពីសំណាក់យុវវ័យក្រោយពីនាងវិលចូលសិល្បៈវិញក្នុងនោះអោបសុគន្ធកញ្ញាកាន់តែក្តោបបានការងារថ្មីៗជាច្រើនផងដែរដែលមានទាំងជំនាញនិងការថតស្ពតពាណិជ្ជកម្មជាបន្តបន្ទាប់បើនិយាយពីការ Lifestyle តែងក្លូនរបស់នាងវិញ គឺថាកាលិបនឹងនរសម័យតែម្ដងអោបសគុនកញ្ញាក៏ត្រូវបានអ្នកគមត្រោសសាសថាជីតារាដែលមានភាពជោគជ័យទាំងព្រមមិនថាកាងារនិងស្នេហានោះទេជាក់ស្ដែងស្វាមីរបស់នាងលោកអឹងសុកលីតែងតែលើកទឹកចិត្តដល់រូបនាងនៅពេលដែលមានបញ្ហានានាកើតឡើង បាននេះគឺជាដំណឹងមួយដែលធ្វើឲ្យទស្សនិកជនក៏ដូចជាแฟนแฟนរបស់អ្នកនាងអបសកលកញ្ញាមានការភ័ន្តផ្អល់ផងដែរក្រោយពីបានឃើញរូបថតព័មានសម្លឹកដែលមើលទៅអ្នកនាងហាក់ដូចជាខ្ទាតពោះធំផ្លែកដែលធ្វើឲ្យแฟนแฟนសង្ស័យថាអ្នកនាង កំពុងតែពពោះកូនទី2ផងដែរបាទចឹងក៏សងបានបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយកុំភ្លេចជួយ Like Share Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃជួបគ្នាចាំមើលខ្ញុំបានវីដេអូក្រោយអរគុណសូមជម្រាបលា